បាទសូមជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបងប្អូនសិស្សានុសិស្សទាំងឡាយជាទីរាប់អានថ្ងៃនេះខ្ញុំបានវិលត្រឡប់មកវិញជាមួយនឹងការបង្រៀនភាសាអង់គ្លេសសម្រាប់សរសេរឬក៏ធ្វើការប្រឡង English Grammar អូខេអញ្ចឹងការវីដេអូលើកមុនខ្ញុំនិយាយអំពីកាលបាទណាអញ្ចឹងមានន័យថាខ្ញុំបង្រៀនអំពី present simple present perfect present progressive present perfect progressive អូខេអញ្ចឹងថ្ងៃនេះខ្ញុំបង្រៀនអំពី simple past tense អតីតកាលធម្មតាបាទណាអូខេអញ្ចឹងដំបូងគឺខ្ញុំបង្រៀនអំពី form មានន័យថាយើងបង្កើត form ទាំង active ទាំង passive ដោយវិធីណានេះគ្រាន់តែ form មិនទាន់មានន័យជាក់លាក់ទេណាបាទមានន័យថាគ្រាន់តែមើលតែ form បន្តិចសិនណាបាទណាអូខេគ្រាន់តែយើងប្រើពាក្យថា form អូខេអញ្ចឹងខ្ញុំគ្រាន់តែបង្កើតថាគេបង្កើត active passive ដោយវិធីណាយើងប្រើណា subject បូកជាមួយនឹងតាមពិតវាយើងហៅថា verb to មានន័យថា verb នៅក្នុងអតីតកាលមានន័យថាកិរិយាសព្ទមិនទៀងទាត់ណាប៉ុន្តែបើទៀងទាត់មានន័យថា time ed អូខេ ed អូខេអញ្ចឹងបូកជាមួយនឹងអី object ណាបូកបន្តទៀតប៉ុន្តែខ្ញុំមិនតាន់បាននិយាយទៀតទេបាទណាគ្រាន់តែបូកបន្តទៀតបើគ្មានអាក្រោយទេមិនអាចចេញជា simple past tense ទេតែគ្រាន់តែនេះខ្ញុំគ្រាន់តែបង្រៀនអំពីរបៀបហ្នឹងសិនណាអូខេគ្រាន់តែចេញកាលសិនអត់ថតតែយើងប្រើអីគេ Tom kill ណា Jerry ណាខ្ញុំគ្រាន់តែសេ form ថាធ្វើឲ្យវាត្រូវរូបមន្តប៉ុណ្ណឹងណាប៉ុណ្ណឹងឯងប៉ុន្តែនៅតែចុចនឹងទៀតបាទណាតិចទៀតខ្ញុំបង្រៀនអំពីចុចនឹងទៀតថាយ៉ាងម៉េចទៅស្ថិតនៅក្នុងការប្រើប្រាស់ប៉ុន្តែគ្រាន់តែថាឲ្យមើល form របៀបហ្នឹងឯងដល់ពេលស្ថិតនឹងមានន័យថាស្ថិតនៅក្នុងទម្រង់អីនេះគឺស្ថិតនៅក្នុងទម្រង់ active ឃើញណាទម្រង់ active ចុះដើម្បីបង្កើតទៅជាទម្រង់ passive យើងទៅធ្វើម៉េចបាទ sorry បាទយើងប្រើយក object នេះមកធ្វើជា subject បាទអាំងបែរជាយើងឆាប់យល់ហើយមានអីទេអញ្ចឹងត្រូវតែបូកជាមួយនឹង verb to be បាទណាបាទន័យថា verb to be របស់យើងស្ថិតនៅក្នុងអតីតកាល verb ខ្ទង់ទី2នេះគឺយើងត្រូវតែបង្វែរវាទៅជា verb អី verb 3ដែរណាមានន័យថាកន្លែងនេះ verb 2ឬក៏ verb ed verb ទៀងទាត់ហើយ verb 3ឬក៏ជា verb ed ណាហើយបូកជាមួយនេះទៀត by បូកជាមួយនឹង object អូខេអញ្ចឹងកន្លែងនេះយើងប្រើចេះឯងហើយមានបូកមួយទៀតបាទតើទៀតបាទណាបាទទៀតប៉ុន្តែគាត់តែចាំខ្ញុំបញ្យល់តែ active អ្នកនឹងយល់ហើយគេរូបមន្តរបៀបហ្នឹងអញ្ចឹងអ្នកគ្រាន់តែយកពេលនេះមកវិញមកជឿអី Jerry បាទដោយសារតែជា singular បាទបាច់ចាំនិយាយច្រើននេះកន្លែងហ្នឹងបាទព្រោះយើងចេះហើយណាក់ធំណា Jerry was killed by អី by Tom ឃើញទេបាទអញ្ចឹងបើសិនជាយើងមិនបាច់ចាំអីទេដាក់អញ្ចឹងប៉ុន្តែមានតែចុចទៅទៀតបាទណាបាទខ្ញុំមិនទាន់បញ្យល់អស់ទេចាំខ្ញុំបង្រៀនអំពីថាប្រើនៅពេលណាចាំខ្ញុំសរសេរ form សារថ្មីតែម្ដងអូខេខ្ញុំសរសេរ form សារថ្មីអញ្ចឹងមានន័យថា Tom បានអញ្ចឹងអ្នកសុំចាំណា simple past tense គឺបកដូចទៅនឹង present perfect យើងបកប្រែថាបាន simple past tense ក៏បកប្រែថាបានដែរតែអត្ថន័យវាខុសគ្នាបន្តិចចាំខ្ញុំបញ្យល់លើក្រោយ Tom បានសម្លាប់ Jerry ត្រូវបាន Tom សម្លាប់ដូចតែគ្នាឬក៏ខ្មែរយើង Jerry ត្រូវបានសម្លាប់ដោយ Tom បបាក់យល់តិចបើសិនជាក្មេងតើណាបាទក្មេងអញ្ចឹងដាក់ Jerry ត្រូវបាន Tom សម្លាប់យើងអាចយល់អូខេអញ្ចឹងខ្ញុំបង្រៀនអំពីការប្រើប្រាស់នៅពេលណាបាទប្រើប្រាស់អញ្ចឹងយើងទៅមើលអីបាទ usage ណាបាទទៅមើលការប្រើប្រាស់វិញម្ដងការប្រើប្រាស់របស់វាយ៉ាងម៉េចខុសពី present perfect ហ្នឹងគឺយ៉ាងម៉េចអញ្ចឹងខ្ញុំសរសេរ form ឡើងវិញចុះមានន័យថាអូខេអញ្ចឹងក៏បានដែរខ្ញុំសរសេរ form ឡើងវិញមានន័យថាសេក្លៀតនេះមក subject ខ្លីៗឃើញទេ subject បូកជាមួយនឹង verb to ហើយ verb ed នោះបាទណាបូកជាមួយនឹង object ណាបូកជាមួយនឹង object ហើយបូកជាមួយនឹងអី
modifier of time in the past okay អញ្ចឹងការប្រើប្រាស់របស់វាគឺបញ្ជាក់អំពីសកម្មភាពមួយដែលបានកើតឡើងនៅក្នុងអតីតកាលច្បាស់លាស់ជាក់លាក់កន្លែងណាដែលយើងបញ្ជាក់ថាជាក់លាក់គឺនៅចំណុចនេះឃើញទេចំណុចនេះអញ្ចឹង object នេះមានន័យថាប្រើក៏បានមិនប្រើក៏បាន optional ក៏ប៉ុន្តែ modifier of time ដាច់ខាតត្រូវតែប្រើ modifier of time in the past ដាច់ខាតត្រូវតែប្រើបើមិនប្រើទេមានន័យថាអ្នកកុំប្រើប្រាស់ simple past tense អីសោះអ្នកកុំសរសេរ simple past tense អីសោះបើសិនជាគ្មាន modifier of time in the past បញ្ជាក់នៅក្នុងទម្រង់ហ្នឹងបាត់តែទម្រង់ហ្នឹងមានន័យថា subject verb to រួចទៅហើយក៏ប៉ុន្តែបើគ្មានទម្រង់ខាងក្រោយនេះទេមានន័យថាបើគ្មាន modifier of time in the past នេះទម្រង់ហ្នឹងគឺ0តែម្ដងហ្នឹងសម្រាប់អ្នកប្រឡងបើណាសម្រាប់អ្នកនិយាយខ្ញុំអត់ថាមកទេប៉ុន្តែសម្រាប់ប្រឡងសម្រាប់សរសេរតែនិយាយអត់បញ្ហាទម្រង់ហ្នឹងមានន័យថាអតីតកាលអីតើ verb to ប៉ុន្តែអត់មានអានេះទម្រង់ហ្នឹងគឺមិនត្រឹមត្រូវអញ្ចឹងគេនិយាយថាបញ្ជាក់អំពីសកម្មភាពមួយដែលកើតឡើងនៅក្នុងអតីតកាលច្បាស់លាស់តែបើមិនច្បាស់លាស់ present perfect អ្នកសូមចាំតែប៉ុណ្្នឹងទៅបានអូខេ present perfect អញ្ចឹងខ្ញុំឧទាហរណ៍មួយទៀតតាស្អីគេ modifier of time in the past អតីតកាលបញ្ជាក់មកមានន័យថាម្សិលមិញកាលពីអាទិត្យមុនឆ្នាំមុនអាហ្នឹងហើយគេហៅថា modifier of time in the past ហ្នឹងហើយជាក់លាក់ហើយច្បាស់លាស់ហើយណាអូខេ Tom kill គេឡើយ Jerry បាទ last night អូខេបានទាំងឯងអញ្ចឹងនេះ last night នេះដែលគេហៅថា modifier of time in the past បើគ្មាន last night ទេប្រយោគហ្នឹងគឺអត់ត្រូវទេ Tom បានសម្លាប់ Jerry កាលពីយប់មិញ Tom បានសម្លាប់ Jerry ណាបញ្ជាក់អំពីសកម្មភាពមួយដែលកើតឡើងច្បាស់លាស់នៅក្នុងអតីតកាលខ្ញុំនិយាយហើយនិយាយទៀតបើណាបើនិយាយហើយនិយាយទៀតបើសិនជាអ្នកចង់សរសេរអង់គ្លេសហ្នឹងឲ្យបានត្រឹមត្រូវអ្នកសរសេរទៅត្រូវហើយមានន័យថាចេះ subject មាន verb subject verb agreement មាន verb to ឬក៏ verb ed ហ្នឹងត្រូវប្រើត្រូវហើយតែហ្នឹង object ប្រើក៏បានមិនប្រើក៏បានប៉ុន្តែស្រាប់តែអ្នកអត់ប្រើ modifier of time in the past អត់ប្រើមានន័យថាប្រយោគប៉ុណ្ណឹងគឺ0តែម្ដងណាធានាមក0អូខេអញ្ចឹងប្រយោគហ្នឹងដែលបញ្ជាក់អំពីសកម្មភាពមួយដែលកើតឡើងនៅក្នុងអតីតកាលច្បាស់លាស់ដោយសារតែនេះអញ្ចឹងគេហៅថា specific time in the past អូខេអ្វីដែលបញ្ជាក់អំពីជាក់លាក់បាទណាពេលវេលាជាក់លាក់នៅក្នុងអតីតកាលអញ្ចឹងត្រូវតែមាន last night ត្រូវតែមាន yesterday ត្រូវតែមាន last year ឡានឹងឡាអាហ្នឹងតើតើនឹង modifier of time អត់មាន modifier of time in the future ទេមានន័យថា modifier of time in the past ណា in the past អូខេអញ្ចឹងតែមួយហ្នឹងក៏បានដែរមានន័យថាបញ្ជាក់អំពីសកម្មភាពមួយដែលកើតឡើងនៅក្នុងអតីតកាលជាក់លាក់បើមិនជាក់លាក់កុំប្រើ simple past tense អ្នកសូមចាំប៉ុណ្្នឹងឯងអូខេសូមបន្តមកទៀតបាទទី2ខ្ញុំមិនបាច់ចាំបង្រៀនទី2ទេទី2ភាគច្រើនគេច្រើននៅប្រើមិនសូវប្រឡងទេបាទទី2គេច្រើននៅប្រើនៅក្នុងការនិទានរឿងតើណាការនិទានរឿងសរសេរអតីតកាលរហូតមានន័យថាកើតឡើងបន្តគ្នាណាសកម្មភាពដែលកើតឡើងបន្តគ្នាហ្នឹងក៏គេប្រើ simple past tense ហ្នឹងដែរតែខ្ញុំមិនបាច់ចាំយកមករាយរាប់អីទេពីព្រោះថ្នាក់ត្រៀមប្រឡងគឺមិនមានអាហ្នឹងទេកាលណាបើមាន simple past ហើយនឹងមានមួយទៀតកាលច្បោកច្បល់គ្នាចាំតែរៀនក្រោយទៀតអញ្ចឹងគាត់ឲ្យខ្ញុំប្រាប់បន្តិចណាឧទាហរណ៍ថាប្រៀបធៀបអញ្ចឹងថមហើយ Tom kill Jerry ឃើញទេថយអញ្ចឹងឯង sorry Tom kill
cherry ណាឃើញមើលប្រយោគរបៀបនេះឯងចឹងហ៎បាទថមបានសម្រាប់ cherry ថមបានសម្រាប់ cherry ពីព្រោះអ្នកសំចាំថា present perfect ហើយនឹង past a simple past tense គឺបកដូចគ្នាបេះបិទតែម្ដងតែគាត់ថាខុសអាចង់បន្តិចមិនដឹងអញ្ចឹងអ្នកសូមមើលប្រយោគពីរខាងលើហ្នឹងមានន័យថាគេឲ្យរកមើលតើមួយណាគិតថាត្រូវមួយណាគិតថាខុសតែណាគេឲ្យរើសអញ្ចឹងណារើសប្រយោគហ្នឹងហើយបាទទី1ក៏បានទី2ក៏បានដែរណាចឹងឯងអញ្ចឹងគាត់បកប្រែដូចគ្នាបានថាថមបានសម្រាប់ cherry អានេះគឺយើងប្រើគេ simple past tense ដល់ពេលនេះ Tom has killed Jerry អានេះគឺប្រើ present perfect សកម្មភាពដែលកើតឡើងអានេះមានន័យថាសកម្មភាពដែលកើតឡើងនៅក្នុងអតីតកាលមិនច្បាស់លាស់អានេះសកម្មភាពដែលកើតឡើងនៅក្នុងអតីតកាលច្បាស់លាស់អញ្ចឹងប្រយោគពីរហ្នឹងបកប្រែដូចគ្នាតែបើគ្មានកង្វះខាតកន្លែងណាបន្តិចហ្នឹងគឺខុសហើយអញ្ចឹងទម្រង់ពីរហ្នឹងគឺខាងលើយ៉ាងម៉េចខាងលើមិនត្រឹមត្រូវដែរណាខាងក្រោមទើបត្រឹមត្រូវពីព្រោះសកម្មភាពដែលកើតឡើងនៅក្នុងអតីតកាលមិនច្បាស់លាស់គេប្រើ present perfect អញ្ចឹងចង់ប្រើឲ្យលើតតែថែមអីមិញចង់ប្រើឲ្យលើតតែថែម modifier of time in the past នោះទើបត្រឹមត្រូវណាសំចាំប៉ុណ្្នឹងឯងឧទាហរណ៍ទៀតថាលោត្រាដែលយើងប្រើចេះ1 2ថតទៀតមក Tom kill Jerry ណា last night អូខេណា last night ដល់ពេលសេពមួយទៀតយើងប្រើ Tom has killed Jerry last night អូខេយកគេឲ្យអញ្ចឹងគេសាកអញ្ចឹងអូខេនេះខ្ញុំគាត់ប្រៀបធៀបពីព្រោះការបកប្រែដូចគ្នាយើងមើលប្រៀបធៀបឥឡូវគេប្រើ simple past អាក្រោមគេប្រើ present perfect អញ្ចឹងមើលទម្រង់របៀបហ្នឹងមានន័យថាខាងលើយ៉ាងម៉េចត្រឹមត្រូវខាងក្រោមគឺមិនត្រឹមត្រូវមិនបានខាងក្រោមមិនត្រឹមត្រូវខាងក្រោមវាលើសអា last night នេះតែបើលុប last night នឹងចោលគឺត្រឹមត្រូវអូខេសូមមើលប្រយោគរបៀបនឹងឯងណាសូមមើលប្រយោគរបៀបនឹងឯងអូខេសូមប្រៀបធៀបបន្តមកទៀតតិចមួយទៀតចុះបាទខ្ញុំដាក់ថា Tom kill បាទឧទាហរណ៍តតែទេបាទកុំឲ្យថាពីព្រោះកាលណាយើងរៀនវេយ្យាករណ៍យើងមិនបាច់ចាំបាច់ដាក់ស្វែងសាមញ្ញប្រយោគសាមញ្ញសំខាន់គឺយើងយល់កំពីកាលតែណាយល់កាលគេដាក់អញ្ចឹងមកឃើញទេហើយក៏យើងរើសតែណាហើយយើងរើស Tom បានសម្រាប់ Jerry កាលពីយប់មិញគេប្រើ simple past tense សកម្មភាពដែលកើតឡើងនៅក្នុងអតីតកាលជាក់លាក់ហើយ last night អ្នកខ្លះសួរទៀតចុះ last night នោះកាលពីនោះយប់មិញអត់តន់ច្បាស់ហើយយប់មិញនឹងម៉ោងប៉ុន្មានសួរអញ្ចឹងទៀតអានឹងខ្សែតៃហើយតែណាចាំបន្តទៅទៀតអានឹងចាំរៀនកាលចប់សុំនិយាយអញ្ចឹង Tom has killed Jerry Tom បានសម្រាប់ Jerry សកម្មភាពមួយដែលកើតឡើងនៅក្នុងអតីតកាលមិនច្បាស់លាស់អញ្ចឹងបើមិនច្បាស់លាស់ប្រើ present perfect ត្រឹមត្រូវអញ្ចឹងប្រយោគនោះមានន័យថាខាងលើក៏ត្រូវខាងក្រោមក៏ត្រូវតែឥឡូវវាមានអី modifier of time in the past ខាងក្រោមគ្មាន modifier of time អញ្ចឹងនៅក្នុង spoken ភាសានិយាយបើសិនជាយើងមិនមានថ្ងៃខែច្បាស់លាស់ទេកើតឡើងនៅក្នុងអតីតកាលហើយប៉ុន្តែយើងមិនមានថ្ងៃខែច្បាស់លាស់មិនខ្ជិលនិយាយទៅហៅថាខ្ជិលនិយាយអំពីអតីតកាលពេលវេលាកើតថ្ងៃណាខែណាឆ្នាំណាយើងអត់ដឹងខ្ជិលសៅម៉ោងច្រើនប្រើ present perfect នឹង spoken គេចូលចិត្តនិយាយចឹងឯងតែបើសិនជាបញ្ជាក់ថាឆ្នាំមុន
កាលពីថ្ងៃនេះខែនេះឆ្នាំនេះណា simple past tense អូខេអញ្ចឹងវីដេអូមួយនេះគឺសន្មត់ថាចប់បាទណារាល់ចំណុចខុសឆ្គងកន្លែងណាដែលអ្នកគិតថាមានចំណុចខ្វះខាតលោកអ្នកអាចសាកសួរបានបាទណាជាមួយនឹងខ្ញុំបានដោយរីករាយបាទណាដោយរីករាយមិនមានចិត្តប្រកាន់ណាទេបាទអូខេចឹងចុងក្រោយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកដែលបានជួយ Subscribe នៅប្រព័ន្ធ YouTube របស់ខ្ញុំអូខេអរគុណហើយអរគុណទៀតពីព្រោះជាការលើកទឹកចិត្តទៅណាជាការលើកទឹកចិត្តអញ្ចឹងនេះគឺជាវីដេអូបន្តទៀតបាទណាច្រើនណាស់បាទខ្ញុំបង្រៀនរហូតមានន័យថាឲ្យតែខ្ញុំទនេខ្ញុំឆ្លៀតបានខ្ញុំមកបង្រៀនហើយចែកដល់លោកអ្នកចែកដល់ក្មេងចំនួនក្រោយពីព្រោះខ្ញុំមិនមានលុយកាក់សម្រាប់ចែកទេតែខ្ញុំមានចំណេះសម្រាប់ចែកតែណាខ្ញុំមិនមានលុយកាក់ដើម្បីយកទៅបោះយកឲ្យអ្នកថាត្រូវចាយថាអ្នកត្រូវធ្វើយ៉ាងនេះមិនមានទេតែខ្ញុំមានចំណេះវិជ្ជាដើម្បីចែករំលែកទៅដល់លោកអ្នកតិចក្តីច្រើនក្តីបាទណាបើសិនជាអ្នកខំប្រឹងប្រែងអ្នកមើលវីដេអូរបស់ខ្ញុំប្រហែលជាអ្នកល្អច្រើននៅក្នុងការរៀនបាទណាឬក៏នៅពេលដែលអ្នកចង់ចូលសាកលវិទ្យាល័យខ្ញុំនិយាយហើយនិយាយទៀតបាទណាថ្នាក់ត្រៀមមុននឹងចូលសាកលវិទ្យាល័យអ្នករៀនអាពួកនឹងឲ្យអស់សិនទៅពេលដែលចូលដល់សាកលអង្គុយឲ្យញឹមក៏បានដែរអត់បញ្ហាណាcòn là một vị tríខ្លះទៀតអានឹងខំប្រឹងខ្លួនឯងបន្ថែមទៀតអរគុណសូមជម្រាបលាជួបគ្នានៅក្នុងឱកាសក្រោយ